កាសៈខ្ញុំកណាសូមរតនានិមន្តពលឹងវិញ្ញាណខណ្ឌនិងបារមីនៃមិត្តធ្លាប់ដល់ខ្លាំងពូកែចេះចាំក្បួនតម្រាការពីដីខ្មែរតាមភ្នំនិគមជនបទមានឈ្មោះប្រកបគឺលោកតាដបោខ្មៅកបៅជុំជំរុំកងកងខ្លាបាក់កំភ្លើងស្ដេចកងខ្លាំងក្លានតាខ្លាំងមើងលោកតាក្រហមកប្រសងស្បងសមិតបកសែងក្រហមមិតបកសែងសមិតបសក់សលយាយដកធំនំកំពេញពួយកំមុំ11លោកតាតសក់អែមហែមជាវិចាពោកបោអាចារ្យមានអាចារ្យលអាចារ្យស្វាកលាហោងកងស្ដេចកំឡុងលោកតាកងចាក់លោកតាភ្នែកប្រាក់លោកតាដបងដៃលោកតាដបងខ្ញូងទនេនំត្បែងបារមីវត្តកន្លែងលកែលោកតាមហាសំដែងវត្តកនរាយកស្លាកែបបាធម្មអង្គជេកអង្គចំអង្គច័ន្ទអង្គភឹមរុងខ្លាកើមអង្គសិជីធម្មពមេតាបៃតាដងតងបារមីវរកាកោមកែយទេពិលៈកោកលោកបារមីខ្នងព្រះមរៈប្រៅណសិចាំងទៀងត្រង់កំបងបត់អីសីភ្លេសម្ងាត់គ្រូក្លាំងកំបាំងបាត់ក្នុងព្រៃស្មោសានឋានស្ងាត់សង្គមបារមីរាប់រយលើកពុកនំតាតូចតមនំឈើកាច់លតាកដៃសំដេចចក្រីព្រះម្ចាស់ចន្ទរង្សីបារមីលយាយតនហន្តឌីមេតបព្រះវិហារថរសាព្រៃកងកាងអារៈតូចធំព្រៃភ្នំច្រងចាំងជឿញបារមីសីសស្អាតដាក់ក្រហមអ្នកខ្លាំងអ្នកបកែថរសារូងចាំងរូងជាងរូងសន្តោព្រៃញៀនព្រៃស្ដប់នៅតាមម្ចាស់ទឹកម្ចាស់ដីបបាទួមុខបបាទួមកជឿញស្ដេចអឋានបានកោឈោចាំរាំងស្តុបអំភ្នំសតុកបបាតចន់តុកបបាតចន់ជូបព្រំមុខ4ទៅចៅខ្លៃរិទ្ធគ្រូសក់កដាញ់ទាំងតូចទាំងធំគ្រូកងសំណំគ្រូកងស្វាគ្រូផ្សិតរមកគ្រូស្នងមេបារម្ចាស់ទឹកម្ចាស់ដីល្អើខ្នងភ្នំគិរីរំភ្នំរាជទ្របធ្លាប់មានបារមីទៅដល់ម៉ៅជ័យព្រៃអាគមជ្រោះកពើសធំភ្នំ3ដុំនាងកំពុំជូកនាងសកោម។